សហរដ្ឋអាមេរិកបាននិយាយថាខ្លួនមិនឃើញសញ្ញាថារុស្ស៊ីទទួលជំនួយសភាវុធពីបណ្ដាប្រទេសផ្សេងៗក៏ដូចជាប្រទេសទី3នោះទេសមាគមប្រិមត្តវលមកកាន់នេតិព័ត៌មានថ្មីៗពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard អ្នកនាំពាក្យក្រសួងការពារជាតិសហរដ្ឋអាមេរិកលោក John Kirby បាននិយាយកាលពីថ្ងៃច័ន្ទទី2ខែឧសភានេះថា សហរដ្ឋអាមេរិកមិនបានមើលឃើញថារុស្ស៊ីបានទទួលជំនួយផ្នែកយោធានាមួយពីប្រទេសទី3នោះទេចំពេលមានប្រតិបត្តិការយោធាពិសេសរបស់ទីក្រុងមូស្គូក្នុងប្រទេសអ៊ុយក្រែនលោកចនកេប៊ីបាននិយាយនៅក្នុងអំឡុងសន្និសីទសារព័ត៌មានមួយថាខ្ញុំមិនបានឃើញសញ្ញាថារុស្ស៊ីទទួលបានជំនួយខាងក្រៅពីប្រទេសទី3នោះទេ ខ្ញុំមិនបានឃើញការចងអល់បង្ហាញណាមួយដែលថាពួកគេកំពុងព្យាយាមទាញយកធនធានខាងក្រៅពីរដ្ឋាភិបាលឬប្រទេសផ្សេងទៀតនោះឡើយអ្វីដែលកាន់តែសំខាន់ទៀតនោះគឺថាក្រសួងការពារជាតិសហរដ្ឋអាមេរិកបានចេញមុខអះអាងថាខ្លួនមិនបានមើលឃើញជំនួយណាមួយមកពីប្រទេសចិនដល់ទឹកដីរុស្ស៊ីឡើយហើយគូសបញ្ជាក់ថា ទីក្រុងមូស្គូបានប្រមូលសភាវុធយ៉ាងច្រើននៅតាមព្រំដែនជាមួយនឹងប្រទេសអ៊ុយក្រែនមុនពេលចាប់ផ្ដើមប្រតិបត្តិការយោធាពិសេសរបស់ខ្លួនក្រោមការដឹកនាំនិងបញ្ជាដោយលោកវ្លាឌីមៀពូទីនរហ័សនាមបរោះខ្លាំងក្លាឃ្មុំទៅកកកំណាចរុស្ស៊ីអញ្ចឹងបងប្អូនទាំងអស់គ្នាសហរដ្ឋអាមេរិកបានប្រកាសហើយថាមកដល់ពេលនេះអត់មានប្រទេសណាមួយហ៊ាន ជួយអាសភាវុធដល់ប្រទេសរុស្ស៊ីទេអត់មានទេសំបីតែចិនបាទសំបីតែចិនដែលជាសម្ព័ន្ធមិត្តចាក់ទឹកបន្លិចជាមួយនឹងរុស្ស៊ីគឺអត់បានជួយសភាវុធទេអត់ហ៊ានជួយតែម្ដងកូរ៉េខាងជើងអ៊ីរ៉ង់ក៏ជាសម្ព័ន្ធមិត្តជាមួយនឹងលោកវ្លាឌីមៀពូទីនដែរក៏ប៉ុន្តែក៏អត់ហ៊ានជួយដូចគ្នាបាទក៏អត់ហ៊ានជួយដូចគ្នាអញ្ចឹងរុស្ស៊ីអាចនិយាយថារុស្ស៊ីខ្លួនមួយ ទល់នឹងអ៊ុយក្រែនអ៊ុយក្រែនខ្លួនមួយក៏ប៉ុន្តែមានជំនួយបន្ថែមដូចជាសភាវុធដូចជាបាទស្បៀងអាហារថវិកានៅប្រិមត្តនិងរបស់របបផ្សេងៗទៀតពីបណ្ដាប្រទេសលោកខាងលិចក៏ដូចជានៅតំបន់អាស៊ីណាប្រិមត្តណាបាទនៅតំបន់អាស៊ីអញ្ចឹងតើតើតឹងព័ត៌មាននេះឃើញថាទើបតែចេញផ្សាយមុននេះទេហើយអ្វីដែលសំខាន់ យើងរងចាំមើលថាតើសង្គ្រាមនៅទឹកដីអ៊ុយក្រែនចប់នៅពេលណាចប់នៅពេលណាអញ្ចឹងបងប្អូនតាក់ទងទៅនឹងអត្ថបទព័ត៌មានដកស្រង់ចេញពីគេហទំព័រសារព័ត៌មានស្ពុតនិកជាចុងក្រោយសូមជម្រាបលា